ថ្ងៃនេះមានរសីជុំចង់មកបង្ហាញអ្នកទាំងអស់គ្នាហ្នឹងហើយមានបងប្រុសម្នាក់គាត់បានឲ្យខ្ញុំជួយក្រងរសីជុំហ្នឹងហើយហើយយើងបានក្រងរសីជុំមួយនេះគឺស្អាតជាប់ល្អហ្នឹងហើយមានក្រងជាមួយនឹងប្រភេទកសែងរបស់ដែលមានស្វិតនឹងហើយថ្ងៃនេះមានរសីជុំចង់មកបង្ហាញអ្នកទាំងអស់គ្នានឹងហើយមានបងប្រុសម្នាក់គាត់បានឲ្យខ្ញុំជួយក្រងរសីជុំនឹងហើយហើយយើងបានក្រងរសីជុំមួយនេះគឺស្អាតជាប់ល្អហ្នឹងហើយមានក្រងជាមួយនឹងប្រភេទកសែងរបស់ដែលមានស្វិត